ស៊ូវប្រកាសអំពីព្រះអង្គត្រូវសោយទីវង្គតកាលពួកសាវកនៅជុំគ្នាក្នុងស្រុកកាលីលេព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាបុត្រមនុស្សនឹងត្រូវគេបញ្ជូនទៅក្នុងកណ្ដាប់ដៃរបស់មនុស្សលោកជាមិនខានគេនឹងសម្លាប់លោកប៉ុន្តែនៅថ្ងៃទី3លោកនឹងមានជីវិតរស់ឡើងវិញឮដូច្នោះពួកសាវកព្រួយចិត្តជាខ្លាំងលុះព្រះយេស៊ូវយាងមកដល់ក្រុងកាផាណុំជាមួយពួកសាវកអ្នកហូតពុនសម្រាប់ព្រះវិហារនាំគ្នាចូលមករកលោកសិលាហើយសួរថាលោកគ្រូរបស់អ្នកបងពុនសម្រាប់ព្រះវិហារឬទេលោកតបវិញថាបាទលោកបងកាលលោកសិលាទៅដល់ផ្ទះព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់មុនថាស៊ីម៉ូនតាមយោបល់អ្នកស្ដេចនៅផែនដីនេះទាពុនអាករពីនរណាពីបុត្ររបស់ស្ដេចឬពីអ្នកផ្សេងលោកទូលថាពីអ្នកផ្សេងព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាមែនបើដូច្នេះបុត្ររបស់ស្ដេចមិនត្រូវបង់ពុនឡើយប៉ុន្តែដើម្បីកុំឲ្យអ្នកទាំងនោះទាស់ចិត្តចូលទៅស្ទូចត្រីសមុទ្រហើយយកត្រីដែលស្ទូចបានមុនគេមកបើកមាត់អ្នកនឹងឃើញកាក់មួយចូលយកកាក់នោះទៅបង់ពុនឲ្យខ្ញុំនិងឲ្យអ្នកចុះ